នំបុប្ផាអ៊ីស្ណូវមនុអបងប្អូនអ្នកគ្នាពេលណាហែកមកស្នូវណាយណែចឹងហើយញ៉ាំយូរៗទៅបងប្អូនអ្នកគ្នាគឺដូចទៅនឹងត្នាប់ចឹងបងប្អូនអ្នកគ្នាឡប់ញ៉ាំត្នាប់គឺដឹងអីគឺថារសជាតិវាបែបយ៉ាងជូជូគឺស្រៀបដឹងហើយពេលដែលញ៉ាំបងប្អូនអ្នកគ្នាញ៉ាំប๊ะជាមួយនឹងសាច់ស្នូវសាច់អឺនិងសាច់ស្នូវសាច់បរសៃវាខាងក្រៅសួយសួយហ្នឹងគឺរសជាតិចូលចិត្តញៀតឆ្ងាញ់មែនទែនអូនអ្នកគ្នារសជាតិបែបជូអែមហើយញ៉ាំជាមួយនឹងសាច់បរសៃសួយសួយចឹងបងប្អូនអ្នកគ្នាគឺញ៉ាំទៅត្រមាប់ផ្លេតអស់តែលែងបងប្អូនអ្នកគ្នាគឺញ៉ាំจุកមាត់មែនទែនហើយចំណែកអែមម្ដងនេះវិញគឺញ៉ាំចាប់ដើមហាន់វាជាកណាត់ ចំណងតែបងប្អូនអ្នកនេះអាចហាន់វាឲ្យទុចទុចជាងនឹងតិចទៅក៏បានដែរបន្តបងខ្ញុំហាន់អញ្ចឹងហើយក៏ខ្ញុំយកមកចំអិននៅលើភ្លើងបងប្អូនអ្នកនេះក៏ខ្ញុំដាក់មកងុយហើយវាអស់ជាតិទឹកម៉ាន់តិចទៅទឹកខ្ញុំថែមជាមួយនឹងស្ករជួយស្ករខ្ញុំប្រឆាជាប្រភេទស្ករត្នោតហើយបងប្អូនអ្នកនេះអាចដាក់តាមពីនំច្នោចិតបានបើសិនជាចោះចិតបែបយ៉ាងស្ផ្ែមជាងនឹងអីអញ្ចឹងបងប្អូនអ្នកនេះអាចថែមស្ករឲ្យច្រើនជាងនឹងតិចទៅក៏បានដែរ ហើយខ្ញុំចាប់ដាំកោចិបរបស់ឬក៏ជ្រួយវាឲ្យវារលីសាប់ជាមួយនឹងស្កតឲ្យខ្ញុំបានដាក់មាញ់ម៉ាន់តិចបងប្អូនអ្នកនេះគឺវាបានរលីសាប់ចូលសាច់គ្នាជាមួយនឹងស្កតនឹងហើយគឺខ្ញុំចាប់ដាំមកលីជាមួយនឹងប្រភេទมะไสมะไสដែលបីដាក់លីជាមួយនឹងម្នាស់ហ្នឹងគឺខ្ញុំប្រើជាប្រភេទมะไสឆាមលភីបងប្អូនអ្នកនេះហើយខ្ញុំដាក់ជាមួយនឹងទឹកម៉ាន់តិចល្មមតែដើម្បីកោឲ្យសាច់มะไสហ្នឹងវារលីសាប់ចូលនឹងទឹកទៅ ពេលដែលខ្ញុំគោរហូតបងប្អូនខ្ញុំគោរហូតតតែសាច់ម្សៅហ្នឹងវាលេខបានប៉ឹងនេះវាលែងកក់ដុំដុំហើយគឺខ្ញុំចាប់បានយកម្សៅដែលខ្ញុំបានលាយហ្នឹងយកមកចាក់ចូលម្នាស់ដែលខ្ញុំបានមងាស់ជាមួយនឹងស្ករនឹង ហើយបេតឲ្យចាក់ម្សៅនឹងចូលបងប្អូននាក់ជាយើងកោឲ្យលឿនបងប្អូននាក់បាក់ភ្លើងតិចតិចទៅហើយកោម្សៅនឹងឲ្យលឿនដើម្បីកុំឲ្យម្សៅហ្នឹងវាកកដុំដុំបងប្អូននាក់ជាយើងកោរហូតតតែម្សៅហ្នឹងវាឡើងខាប់វាឡើងស្អិតបានប៉ាណីបងប្អូននាក់ប៉ុណ្ណឹងគឺរួចរាល់ហើយគឺខ្ញុំចាក់ដាក់មកលាយជាមួយនឹងសាច់ម្សៅដែលបីហុំជាមួយនឹងគ្រឿងស្នោម្សៅនេះគឺខ្ញុំប្រើជិះប្រភេទម្សៅមីចំនួនមួយកូនចានហើយខ្ញុំចាក់ចូលចានធំមួយបាទនេះហើយខ្ញុំបន្ថែមជាមួយនឹង អញ្ចឹងវាជ្រ ie ជ្រលអញ្ចឹងខ្ញុំចាក់ម្ដងតិចម្ដងតិចបែបដែរខ្ញុំច្រវាច់ម្សៅហ្នឹងវាអត់តន់ចូលគ្នាទេទឹកខ្ញុំថែមជាមួយនៅទឹកតិដងទៅទាំងអស់មងបងប្អូនអ្នកគ្នាហើយខ្ញុំបតតច្រវាច់ម្សៅហ្នឹងរហូតតតែម្សៅហ្នឹងវាឡើងស្្អិតចូលគ្នាបានល្អបើសិនជាបងប្អូនអ្នកគ្នាលេយតែម្សៅហ្នឹងវាយើងជ្រ ie ជ្រលឬក៏វាអត់ទៅស្្អិតចូលគ្នាទេបងប្អូនអ្នកគ្នាអាចថែមម្សៅឬក៏ថែមទឹកតិដងឬក៏ទឹកធម្មតាតិចក៏បានដែរគឺធ្វើមិនអោយម្សៅដែរបង នៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញបងប្អូនអ្នកនាងអញ្ចឹងគឺវាស្្អិតហើយគឺវាលែងជាប់ដៃដេបអីចឹងគឺខ្ញុំចាប់ដើមហៀបចំអាផ្សៃនឹងជាដុំមូលមួយទៅខ្ញុំផ្អាប់រយៈពេល20នាទីឃើញខ្ញុំបានផ្អាប់រយៈពេល20នាទីហើយគឺសាច់ផ្សៃវាឡើងទន់មកល្មមហើយបងប្អូនអ្នកនាងអញ្ចឹងគឺខ្ញុំចាប់ដើមហៀបចំអាផ្សៃហ្នឹងយកមកកាត់ហើយខ្ញុំបានហួយផ្សៃមាននៅលើក្តារឬក៏នៅលើនោមដេបដើម្បីខ្ញុំអត់ពេកតែកាត់ទៅវាស្្អិតជាប់នឹងប្រដាប់កាត់ឬក៏ជាប់នឹងឆ្អឹងនឹងខ្លាំង ជពុំម្សៅម្ដុំហ្នឹងក៏ខ្ញុំបានកាត់ជា៤នំហើយខ្ញុំបន្តយកម្សៅម្ដុំម្ដុំហ្នឹងយកមកមូលវាជាដុំមូលហើយខ្ញុំយកមកសកាត់បែបនេះបងប្អូនអ្នកនេះក៏ខ្ញុំព្យាយាមជកាត់ឲ្យម្សៅហ្នឹងជាជារាងតវ៉ែងដើម្បីខ្ញុំធ្វើម្សៅម្ដុំហ្នឹងឲ្យបាន២នំទៀតអញ្ចឹងក៏ខ្ញុំព្យាយាមមូលវាឲ្យវារាងតវ៉ែងហើយនេះបងប្អូនអ្នកនេះក៏ខ្ញុំមូលវាបែបនេះហើយទៅ ទៅខ្ញុំយកមកស្អាតឲ្យខ្ញុំបានមូលហើយហ្នឹងយកមកសកាត់ម្ដងទៀតបងប្អូនអនាក់នេះដើម្បីឲ្យវាបានចាញ់ mode ស្អាតបន្តែកចឹងក្រោយគឺឲ្យបាន mode ស្អាតទេបងប្អូនអនាក់នេះដែលស្អាតខ្ញុំសកាត់វារៀងកប៉ែតជ្រលចឹងគឺវាបាត់ mode ឲ្យហើយម្ដងគឺបានពីរនំចឹងមកស្អាតម្ដងឲ្យខ្ញុំបានធ្វើហ្នឹងគឺបានប្រាំបីនំបងប្អូនអនាក់នេះសរុបទាំងអស់ក្រោយពេលខ្ញុំបានមូលហើយខ្ញុំកាត់ម្សៅហ្នឹងជាពីរហើយខ្ញុំចាប់ដើមសកាត់សកាត់ម្សៅហ្នឹងឲ្យវារៀងកប៉ែតជ្រលចឹងគឺបងប្អូន ក្រោយពីខ្ញុំបានរៀបចំម្សៅជាយ៉ាងក្បែតមកល្មមមែនខ្ញុំដាក់ជាមួយនឹងគ្រឿងស្នូននឹងចូលទៅចាំក្រោយគេបងប្អូនអ្នកនែគឺខ្ញុំចាប់ដើមបត់បត់ជាវិញខាងគៀនគៀនហ្នឹងឲ្យវាចិត្តបានល្អបើមិនជាបងប្អូនអ្នកនែបត់ទៅវាមានកន្លែងណាចោលអញ្ចឹងបងប្អូនអ្នកនែព្យាយាមបត់ឲ្យចិត្តពួកអីបើតែបងប្អូនអ្នកនែដាក់ជាណាអាចនឹងវាវាស្នូនចេញក្រៅក៏ធ្វើឲ្យស្ទុះអញ្ចឹងបងប្អូនអ្នកនែព្យាយាមបត់ mold បែបម៉េចក៏បានដែរធ្វើឲ្យតែសាច់ម្សៅឲ្យនឹងគ្រឿង អមសាច់ឲ្យខ្ញុំបានធ្វើនឹងខ្ញុំដាក់លេជាមួយនឹងគឺស្នោខ្ញុំបត់រហូតតើអស់ទៅខ្ញុំចាប់ដាំយកមកប្របងឈ្មោះការប្របងនេះគឺខ្ញុំចាក់ព្រាងឆាមកល្មមទេហើយនោមបងប្អូនអ្នកនេះគឺខ្ញុំដាក់2 3នំចូលទៅតែត្បូងរបស់តើឆ្នាំងប្របងរបស់ខ្ញុំគឺវារៀងទូចអញ្ចឹងខ្ញុំជៀនបាន4នំ ហើយបងប្អូនអ្នកនាងអីមើលចាក់ស្ដាងចឹងមកគឺមានអាកន្លែងខ្លះនោមខ្លះនៅផ្នែកខាងលើវារៀងធ្លីយើងវាចិញ្ចឹមគ្រឿងស្នោបងប្អូនអ្នកនាងពេលចឹងគឺធ្វើឲ្យសាច់នោមរបស់យើងវាស្អាតស្អាតតែប៉ុន្តែអត់អីឯងបងប្អូនអ្នកនាងអាចញ៉ាំបានហើយបងប្អូនអ្នកនាងអាចមើលសាច់នោមចាក់ស្ដាងចឹងមកគឺពោរស្អាតមែនតើហើយគ្រឿងស្នោរបស់យើងគឺស្នោម្នាស់ហើយមើលផ្នែកខាងក្នុងបងប្អូនអ្នកនាងមើលទៅគឺគួរឲ្យចង់ញ៉ាំហ្មងណាបងប្អូនអ្នកនាងហើយចំពោះគ្រឿងស្ ជាមរណុំប៉ាំងតែสําหรับខ្ញុំថ្ងៃនេះវិញគឺអត់ចង់បានត្នោបនឹងទេគឺមានមរណោះខ្លួនឯងឯងសារតាមមរណោះឲ្យខ្ញុំទាំងមកគឺអត់បានញ៉ាំបងប្អូនអ្នកនេះគឺខ្ញុំទុកនេះទៅកោទៅវាយើងចូលទឹកអញ្ចឹងគឺញ៉ាំមួយមបអត់ឆ្ងាញ់គឺខ្ញុំចាក់ដើមជាងមកបំលែងធ្វើជាប្រភេទនំស្នោមរណោះបែបនេះបងប្អូនអ្នកនេះហើយរសជាតិគឺវាស្តៀងទៅនឹងត្នោបនឹងមែនតើមកបងប្អូនអ្នកនេះគឺវាបែបជូជូហើយញ៉ាំជាមួយនឹងគ្រឿងស្នោសាច់សាច់មួយសៅខាងក្រៅបែបយ៉ាងសួយសួយអញ្ចឹង មើលតើបងប្អូនអ្នកគ្នាគឺថាដាក់មួយមួយទៅគឺជាតិខ្លាំងមកហើយសាច់នំខាងក្រៅសួយសួយបងប្អូនអ្នកគ្នាសម្ាយរូបភាពដូចបាទគឺរូបយត់វាឆ្ងាញ់មែនតើ ហើយប៉ះដំណាំទៅបងប្អូនអ្នកគ្នាខែមួយអាមាត់ឲ្យពេញពេញមាត់ចឹងបងប្អូនអ្នកគ្នាញ៉ាំទៅគឺឆ្ងាញ់ហ្មងបងប្អូនអ្នកគ្នារូបជាតិវាបែបជូអាំជូអាំត្រូវជាមួយនឹងសាច់នំសាខាងគៀនគៀននេះបងប្អូនអ្នកគ្នាគឺស្រួយឆ្ងាញ់មែនតើបងប្អូនអ្នកគ្នាញ៉ាំលេងគឺត្រូវហ្មងបងប្អូនអ្នកគ្នាចូលចិត្តញ៉ាំតំណាប់អាចញ៉ាំនំហ្នឹងក៏បានដែរគឺរូបជាតិវាឆ្ងាញ់បើមិនដូច្នេះបងប្អូនអ្នកគ្នាមានពេលទំនេរធ្វើឲ្យសាកធ្វើបានចំពោះគ្រឿងសំគឺអត់មានអីបបាក់ធ្វើទេប